ទិញឡានថ្មីថាឲ្យកូនសប្បាយចិត្តនឹងនឹកឃើញអីដំបងសប្បាយមែនតែដល់យូរយូរទៅតែចាប់អារម្មណ៍មុខស្ងួតទៅស្ងួតទៅអន់ចិត្តរឿងឡានហ្នឹងមិនក៏អត់មានអក្សរអ៊ីម្ដាយខុសម្ដាយអត់មើលឲ្យគ្រប់ជ្រុងជ្រោយមុនទិញតែមកសុំសរសើរកូនឯងហ្មងកូននឹងបកកែរនឹករឿងឲ្យខឹងឃើញ អត់ស្រឡាញ់ទេ អត់ស្រឡាញ់ទេតើមានអក្សរអីគេតើមានអក្សរអីក្នុងឡានហ្នឹងមានអត់ផ្លាច់ចេញមកអាអើយគេអូឃើញមែនប្រអើប្រអើ តាមពិតឡានហ្នឹងដំបូងខ្ញុំអត់ស្រឡាញ់ទេពីមុនខ្ញុំឃើញខ្ញុំថាងាប់ហើយទិញលុយមកកណយទិញឡានដូចឈួតចឹងហើយបានគេនិយាយថាកុំអោយអាស្អប់វាសល់មួយចំពប់លើចឹងហើយក្រោយពីការសៀអស់ជាច្រើនថ្ងៃប្តីគេជ្រេញពេកក៏គេដឹកដៃមកទិញទៅតែទិញឲ្យខ្ញុំខ្ញុំអត់ចេះបើកទេណាគាត់អ្នកបើកដែរទេទៅទិញពេលល្ងាចមួយយប់ហ្នឹងក៏គិតថាអូបើយើងទិញចឹងហើយយើងជួបជុំបងប្អូនទៅវាមិនកាន់តែសប្បាយហើយណាមួយខួបអាពាហ៍ពិពាហ៍ខ្ញុំ8ឆ្នាំការហើយផងអត់ទាន់បានធ្វើកម្មវិធីអីជួបជុំសញ្ញាបងប្អូនទេអញ្ចឹងក៏សម្រេចថាធ្វើអីព្រឹបព្រឹបព្រឹបយប់ហ្នឹងស្អែកឡើងកម្មវិធីយើងបាយហ្មងតែក៏សរសើរដែរលោកអើយហើយកម្មវិធីរៀបចំមកយប់ព្រឹកឡើងមានទាំងបែនផងមានទាំងម្ហូបមានទាំងដេកផងដេកក្របថតរូបមកឆ្ងាញ់តែថាទៅអាត្រៀមយូរពេកមិនដែលបានជាកាយទេដល់យើងចាប់ឆាយមានអីទៅទៅបាយផងមិនគិតទៅថ្ងៃដែលខ្ញុំទិញឡាននេះគឺជាថ្ងៃដែលល្អមែនតើគឺថ្ងៃ5ខែ5 2025ទៀតហើយម៉ោង5ខ្ញុំឲ្យគេដឹកមកអញ្ចឹងទៅវាយកហុងស៊ុយហេងបណ្ដោយហើយមិនមក surprise អីទេណាអត់ទេខ្ញុំទៅទិញខ្លួនឯងទេអញ្ចឹងមិនមកធ្វើ surprise អីទេលោកអើយខ្ញុំមិនស្គាល់ឡានហ្នឹងហើយអត់ដឹងថាវាមិនទេដឹងតែឈ្មោះប្រាបើហើយ800មិនហ្នឹងចេះបើកទេស៊ីសាំងដូចផ្ទះតែពេលដែលជិះទៅវាមានអារម្មណ៍ថាវាអត់សូវពុលដូចអាទូចនោះហើយអាទូចនោះជិះទៅខ្ញុំក្អួតរហូតយើងជិះក្នុងនេះវាខ្ពស់ហើយយើងមើលឃើញមនុស្សបានច្រើនណាចឹងពេលបើកទៅអត់សូវអផ្សុកហើយនិយាយត្រង់ពេលហ្នឹងអាឡ័យតែរំភើបភ្លេចចាប់អារម្មណ៍ទឹកមុខកូនទៅតាមមើលវីដេអូវិញមិនដឹងខ្ញុំអត់ទៅសារអីតែសារតែរឿងមួយយ៉ាងឯងប្រតិកម្មអាហារឆាប់ចាប់អារម្មណ៍លឿនហ្មងហើយគាត់មកឈរថតរូបពេលមកដល់ដំបូងគឺខ្ញុំញញែមមិនធម្មតាស្រាប់តែយូរទៅមុខស្ងួតទៅស្ងួតទៅស្រាប់តែថតឲ្យបេឡាហ្នឹងគាត់អល់កង់អូម៉ាមីអានោះអសូប៊ីឈ្មោះអូនបេឡាមែនតែលឺប៉ុណ្ណឹងចាប់ផ្ដើមមុខស្មើរខ្ញុំខំប្រឡប់ថាអូអាហ្នឹងអត់ទេកូនអសូប៊ីហ្នឹងតំណាងឲ្យ B scrap B spray យើងលក់រាល់ថ្ងៃហ្នឹងណាកូនតែអត់និយាយអីសួរតែមួយម៉ាត់ថាជុំអីក៏អត់មានអសអីខ្ញុំមិនដឹងប្រាប់ថាម៉េចខ្ញុំប្រាប់ថាឥឡូវគេតន់ដាក់អសអស់ចាំមើលឲ្យប៉ាប៉ាព្រីនអសអីដាក់នៅហ្នឹងឲ្យគិតអត់ដល់ហ្មងមិនគួរណាទិញអស់លុយមកកកោគេមកទៅរឿងអសអសនេះគេតប្រាប់ថាអត់អីទេចាំដាក់អសថែមអ៊ីឲ្យរៀងមុខរៀងញឹមតិចទៅហើយក៏សួរចប់រហូតឲ្យមួយម៉ាត់បានដាក់ចឹងណាបងប្អូននេះឥឡូវចាំមើលខ្ញុំកម្មវិធីឲ្យខ្ញុំទៅឲ្យឪវាទៅប្រឌិតអសណាដាក់នៅកង់ទាំង4នៅថែមឲ្យពីមុខនឹងដាក់ថែមឡាន BE ក៏មាន B ហើយកុំអត់ E សោះអត់បានទេក៏ចប់សពទៅ11ឆ្នាំដែលស្រឡាញ់គ្នាហើយ8ឆ្នាំដែលពួកខ្ញុំបានរៀបការបញ្ហារឿងត្រូវដោះស្រាយក៏ឆ្លងកាត់ច្រើនប៉ុន្តែសមិទ្ធផលដែលពួកខ្ញុំទទួលបានក៏ច្រើនដែរបើសួរថាធ្វើម៉េចបានខ្ញុំបានអញ្ចឹងទៅរកស៊ីអីខុសច្បាប់ឬក៏ទៅលួចឆក់ប្លន់អីខ្ញុំអត់បានធ្វើអីដែលខុសទេចំណុចផ្ដើមនៃការរកស៊ីរបស់ខ្ញុំគឺផ្ដើមចេញពីភាពស្មោះត្រង់គិតគូរហើយនឹងគោរពទៅដល់ភ្ញៀវដែលគេខំនាំលាបមកឲ្យយើងស្មោះត្រង់ជាមួយអ្នកដទៃហើយក៏ត្រូវតែស្មោះត្រង់មួយខ្លួនឯងដែរលក់ដូរចង់មានបានគឺសន្សំសុខឲ្យតិចហើយដោយថ្លៃថ្នូរមុខរបរអីមួយកាលណាដែលយើងចេះពិតប្រាកដមានគុណភាពពិតប្រាកដអត់ខ្វះទេភ្ញៀវដែលទិញដូចរាល់ថ្ងៃនេះអញ្ចឹងមិនបាច់ភ័យថាលក់មិនដាច់ទេភ័យតែរឿងដែលអត់មានបានឲ្យភ្ញៀវទៅបានហើយងាកមកឡាននេះវិញហេតុអីបានខ្ញុំស្រឡាញ់វាស្ទាវរៀងវាស្អាតអាហ្នឹងរឿងមួយតែរឿងមួយដែលសំខាន់ទៀតគឺវាមានអក្សរ B ដូចទៅនឹងប្រដាប់របស់ខ្ញុំអញ្ចឹង B spray ហើយ B scrap គឺមានអក្សរ B ជាសម្គាល់អញ្ចឹងបើសួរថាខ្ញុំចាប់ផ្ដើមស្រឡាញ់ឡាននឹងតាំងពីពេលណាគឺតាំងពីពេលដែលខ្ញុំដាក់ brand របស់ខ្ញុំឈ្មោះថា brand B មកម្លេះតែ B ហ្នឹងគឺចេញពីអក្សរកាត់ BE តំណាងឲ្យ Bella ហើយនិង Ellie ងាកមកសេរីនេះវិញអត់ទាន់អស់ចិត្តទេស្រឡាញ់ឡានហ្នឹងស្រឡាញ់ទាចូលជីតាំងពីតម្លាក់ឡើងភ្លាមមកនិយាយទៅស្រឡាញ់គ្រប់យ៉ាងទាំងអស់វាទោះតែរឿងអក្សរឈ្មោះហ្នឹងបន្តិចទេខំតែគិតថាលេងអីហើយឃើញមុខរីកធម្មតាហើយស្រាប់តែបានសន្ទុះឡើងម្ដាយពងថតរួចតែលឺសលេងបណ្ដោយនៅតាមអស់ចិត្តវាអត់ត្រូវនឹងអក្សរ B ហ្នឹងទេអញ្ចឹងឡានហ្នឹងដូរឈ្មោះឲ្យឆាប់